線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源狀態。可分析去拆解，怎解釋理性共情之間？ទាំងអស់គ្នាចាំយើងណែនាំមកស្គាល់នេះជាបូននេះហៅគេថាម៉ាក់តូចទៅម៉ាក់តូចខ្ញុំជាអ្នកជួយឲ្យនាងឆ្លងស្ពានទើបនាងអាចចូលក្បែរប៉ាក្មេកខ្ញុំបានបើពេលនេះលោកប៉ាពួកលោកស្រាប់តែបកាច់ឬក៏មានរឿងអ្វីកាត់ឡើងរឿងដំបូងដែលខ្ញុំចង់ធ្វើគឺដេញនៅទាំងអស់គ្នាតែពេលនេះប៉ាកើតអីមិនរត់បានទេត្រូវឲ្យគាត់ធ្វើបណ្ដាំមរតកចែកទ្រព្យសម្បត្តិសិនពីដល់ការនេះដេញស្រីនេះទៅបានខ្ញុំចេញពេលណាក៏បានតែខ្ញុំនឹងប្រាប់លោកប៉ាថានាងរៀបផែនការចូលក្បែរខ្លួនគាត់ចាប់ខ្ញុំនៅមុខតាលោកទេបើគាត់ធ្វើទៅម្ដងទៀតនឹងបានឡើងឋានសួគ៌អ្នកស្លាប់បានស្រុកថ្នាំពលប្រភេទខ្លាំងពីថ្នាំចិនសែដែលមានឈ្មោះថាស្មៅក្បាលចាជនល្មើសចូលក្នុងឡានក្រោយពីអ្នកស្លាប់បានស្លាប់ហើយគេគិតចង់ធ្វើអីឲ្យប្រកាសយើងរកឃើញកំណក់ឈាមលើមែកឈើបែកក្នុងសួនផ្ទះតកោឈៀនជាឈាមរបស់យ៉ាវលីពីនបានន័យថាយ៉ាវលីពីនធ្លាប់ឆ្លោះជាមួយនរណាម្នាក់នៅកន្លែងកើតហេតុនៅក្នុងឡានចាងជិនមីងហើយខ្ញុំក៏បានរកឃើញកវលរបស់យ៉ាវលីពីនដូចគ្នាដែរយ៉ាវលីពីនធ្លាប់ទៅកន្លែងកើតហេតុឃើញវ៉ាលីនៅបាត់សមុទ្រមានសរសៃសក់ផុសចេញមកហើយឃើញសាកសពមនុស្សស្រីម្នាក់នៅខាងក្នុងរកឃើញប៉ាសពតនៅក្នុងបាត់យ៉ាវលីពីនសម្រាប់មនុស្សហើយក៏ត្រូវគេសម្លាប់យ៉ាវលីពីនមិនមែនជាអ្នកសម្រាប់ចាងជីមីងប្រកបណាស់ព្រោះគេស្លាប់មុនចាងជីមីងទាំងអស់គ្នាបានមើលព័ត៌មានអាទិត្យមុនទេអាទិត្យមុនមាត់សមុទ្រនេះមានទឹកពណ៌ក្រហមអាជ្ញាធរពាក់ព័ន្ធបិទមាត់សមុទ្របរិវេណនេះទាំងអស់ដល់ពេលរសៀល4ថ្ងៃក្រោយនោះគឺថ្ងៃប្រហោះអស់ទឹកពណ៌ក្រហមទើបបើកមាត់សមុទ្រនេះវិញទឹកពណ៌ក្រហមបានន័យថាស្រាយស៊ីលឌីលលូតលាស់ចំនួនច្រើនដល់ធ្លាក់ចូលសមុទ្រធ្វើឲ្យផ្ទៃទឹកបរិវេណនោះបដូរជាពណ៌ក្រហមតាមកំណត់ត្រាក្រសួងអភិរក្សទឹកពណ៌ក្រហមអាទិត្យមុននេះកើតពីស្រាយ Dino Fletcher ពួកវាគ្មានជាតិពុលជាស្រាយដែលមិនសូវបានឃើញនៅហុងកុងនេះជាស្រាយ Dino Fletcher យ៉ាលីពីនបាត់ខ្លួននៅថ្ងៃពុធពេលល្ងាចគេអាចត្រូវសម្លាប់តាំងពីថ្ងៃនោះហើយយកសពមកចោលសមុទ្រហើយក៏កើតទឹកក្រហមពេលទឹកក្រហមបាត់ទៅហើយឃើញសាកសពចាងជីនមីងថ្ងៃសុក្រពេលល្ងាចយ៉ាលីពីនស្លាប់មុនចាងជីនមីងប្រកាសណាស់ដូច្នេះយ៉ាលីពីនមិនមែនជាឃាតករសម្លាប់ចាងជីនមីងទេសាកសពចាប់ផ្ដើមរលួយហើយគិតថារយៈពេលស្លាប់ប្រហែលជាមួយអាទិត្យហើយស្របគ្នានឹងរឿងសារាយដែលប្រធានពូប្រាហើយខ្ញុំបានរកឃើញទៀតថាក្បាលខាងស្ដាំរបស់អ្នកស្លាប់មានស្នាមរបួសជ្រៅអាចជាមូលហេតុនៃការស្លាប់លើសាកសពមានកវលពេជ្រជាប់តិចឆ្វេងតែខាងស្ដាំអត់មានកវលដែលបាត់ទៅប្រហែលជាកវលដែលយើងបានឃើញក្នុងឡានចាងជីមីងលើខ្នងដៃខាងស្ដាំរបស់អ្នកស្លាប់ខ្ញុំឃើញស្នាមរបួសត្រីមុតមើលលើខោអាវគេដូចជាគ្មានកណាត់ស្បៃពណ៌ខ្មៅទេតែមុននេះខ្ញុំឃើញនៅលើនាឡិកាដៃគេមានកណាត់ស្បៃពណ៌ខ្មៅជាប់បន្តិចយើងនាំយកកណាត់ស្បៃពណ៌ខ្មៅដែលរកឃើញលើមែកឈើក្នុងសួនទេតកូលឈៀនមកធ្វើការប្រៀបធៀបជាមួយនឹងកណាត់ស្បៃពណ៌ខ្មៅដែលរកឃើញនៅលើនាឡិកាដៃយ៉ាលីពីនយើងឃើញថាកណាត់ស្បៃពណ៌ខ្មៅមានកបាស 70% និង polyester 30%លទ្ធផលប្រៀបធៀបដូចគ្នាលើកមុនយើងរកឃើញកំណក់ឈាមយ៉ាវលីពីននៅក្នុងសួន
ពេលនេះរកឃើញថាកណាត់ស្បៃពណ៌ខ្មៅជាប់នឹងនីលកាដូចគ្នានឹងកណាត់ស្បៃពណ៌ខ្មៅលើមែកឈើនៅក្នុងសួនផ្ទះតកូឈៀនយើងអាចអះអាងបានថាយ៉ាវលីពីនពិតជាធ្លាប់ឆ្លោះគ្នាជាមួយនរណាម្នាក់នៅក្នុងសួនច្បារនេះហើយកៅអៅរបស់ម្នាក់នេះអាចមានកណាត់ស្បៃពណ៌ខ្មៅមូលហេតុការស្លាប់របស់យ៉ាលីពីនគឺត្រូវរបស់ស្រួចចាក់ចំឆ្អឹងកងផ្នែកកធ្វើឲ្យហូរឈាមច្រើនរហូតដល់ស្លាប់របស់ស្រួចបែបណាអាចយកធ្វើអាវុធបានស្នាមរបួសធ្លុះវែងខ្ញុំគិតថាប្រហែលជាទិលលេវីហើយពេលស្លាប់បានអះអាងឲ្យថាជាថ្ងៃពុធចន្លោះពេលម៉ោង7ដល់ម៉ោង11យប់បានន័យថាយ៉ាលីពីនស្លាប់មុនចាស់ជីនមីន2ថ្ងៃមុននេះយើងរកឃើញកវលពេជ្រខាងស្ដាំរបស់យ៉ាលីពីនក្នុងឡានចាងជីនមីងតែយើងសង្ស័យថាគេសម្លាប់ចាងជីនមីងតែពេលនេះឃាតករមិនមែនគេហើយកវលគេទៅធ្លាក់ក្នុងឡានដោយរបៀបណាអាចទៅរួចពីយ៉ាងទី1យ៉ាលីពីនធ្លាប់ឡើងឡានចាងជីនមីងហើយចៃដន្យធ្វើឲ្យកវលធ្លាក់ចូលក្នុងឡានទី2គឺពេលចាងជីនមីងស្លាប់ឃាតករយកកវលយ៉ាលីពីនដាក់ក្នុងឡានចាងជីនមីងធ្វើឲ្យគេគិតថាយ៉ាលីពីនជាអ្នកសម្លាប់ចាងជីនមីងខ្ញុំថាទី2អាចទៅរួចច្រើនជាងព្រោះឃាតករសម្លាប់យ៉ាលីពីនហើយក៏យកសាកសពទម្លាក់សមុទ្រដូច្នេះទើបគេជឿជាក់ថាអាចទម្លាក់កំហុសឲ្យអ្នកស្លាប់បានគេគិតថាអាចលាក់បាំងបានតែចុងក្រោយមិនដូចការគិតក្រោយពីរកឃើញសាកសពយ៉ាលីពីនហើយថែមទាំងបានតម្រុយធំទៀតតម្រុយអ្វីទៅវ៉ាលីដាក់សាកសពក្នុងវ៉ាលីមានផ្លាកស្បែកនៅក្នុងនោះមានជាហោនិងលេខរបស់វ៉ាលីព្រោះត្រូវទឹកសមុទ្រទើបមើលមិនសូវឃើញច្បាស់យើងប្រើប្រព័ន្ធ VSC ស្តាររូបបានហើយក៏បានដឹងថាជា brand មកពីអ៊ីតាលីលេខនៅលើវ៉ាលីគឺ CG 2012វ៉ាលីម៉ាក Bono មិនមែនថាគ្រប់ជាហោមានលេខសម្គាល់តាមដែលខ្ញុំដឹងមក C គឺ Series Limited Edition ហើយ G ប្រែថាជាវ៉ាលីកំងធ្វើហើយអ្នកដែលមានវ៉ាលីបែបនេះបានត្រូវតែជាភ្ញៀវ VIP របស់ brand Bono ឃាតករប្រហែលជាមានណាស់ទៅប្រើវ៉ាលី brand name មកដាក់សាកសពអ្នកមានបែបនេះមិនពិបាករកទេអាឡូអំឡុងឡាននៅស្ទះទៀតដែរតម្រាំមកដល់ខ្ញុំទៅប្រជុំមិនទាន់ទេមិនបាច់ទេខ្ញុំជិះតាក់ស៊ីទៅក៏បានអេលោកសុំទោសខ្ញុំកំពុងបញ្ញាប់អ្នកស្រីបញ្ញាប់តែឯងទេមើលចុះមនុស្សចាំច្រើនណាស់អ្នកណាមិនខ្ញុំឲ្យ200គ្រាន់តែឲ្យខ្ញុំឡើងឡានមុនអរគុណហើយម៉ាក់កំពុងចាំតាក់ស៊ីនៅចំណតបងលុយរួចហើយមករកម៉ាក់ណាអូខេបាយបាយមានលុយអស់ចាណាស់ទៅហ៎មានអីមែនទេស្រីម្នាក់នោះឲ្យលុយ200ដើម្បីបានទៅមុនគេមើលគេធ្វើចោះអ៊ំស្រីនេះជាម្ដាយមិត្តស្រីខ្ញុំអូសុំទោសដែលខ្វះសុជីវធម៌ពេលនេះពិបាករកតាក់ស៊ីកុំតែខាតពេលជាមួយគេអីមិនបានទេពេលនេះខ្ញុំខ្លាចជាលេខរៀងទី3ហើយនាងក៏ខ្លាចជាលេខរៀងទី4ហើយត្រូវហើយអត់មានខុសត្រូវខ្ញុំនឹងឲ្យ200ដូចគ្នាហើយថែមក្រុមគ្រាមឲ្យកន្លះគីឡូធ្វើជាថ្លៃបិទមាត់បានទេក្រុមគ្រាមស្អីគេបិទមាត់នឹងហើយបានត្រូវខ្ញុំខំទ្រាំមកដល់ពេលនេះហើយនាងនៅតែអូយស្លាប់ហើយអូយយ៉ាងមិនហើយឈឺខ្លាំងទេមិនអីទេគ្រប់គ្នាមកតម្រង់ជួយចាំតាក់ស៊ីតែអ្នកស្រីម្នាក់ប្រើលុយជះលើក្បាលគេដើម្បីឲ្យគេបានលេខរៀងទី1ម៉ាក់គ្រាន់តែនិយាយតិចតួចក៏ត្រូវគេជេរនាងនិយាយខ្លួនឯងខ្ញុំគ្រាន់តែជេរមិនបានច្រើននាងមកពីនាងមាត់ច្រើនក្បោក្បាច់ខ្លួនឯងនាងឈឺខ្លួនមិនពាក់ព័ន្ធខ្ញុំទេសំដីលុយមែននាងឲ្យលុយទៅប្រុសម្នាក់នេះដើម្បីទិញលេខរៀងវាត្រឹមត្រូវដែរនេះជាការដោះដូររវាងខ្ញុំនិងគេមិនពាក់ព័ន្ធនឹងអ្នកទី3និយាយបែបនេះមិនបានទេអ្នកស្រីគួរតែបន្តលេខរៀងនៅខាងក្រោយមិនអញ្ចឹងមិនយុត្តិធម៌ចំពោះអ្នកម្ចាំមុនបើណយគ្រូបែបនេះមិនត្រឹមត្រូវទេស្រីឃើញលុយ200យកវិញទៅអេវាត្រូវតែអញ្ចឹងមែនហើយខ្ញុំឲ្យ1000ដើម្បីយកលេខរៀងមុនគេឈប់សិនអ្នកស្រីអញ្ចឹងត្រូវឲ្យគ្រប់គ្នាម្នាក់1000មែនហើយព្រមឲ្យទេឲ្យក៏បានគិតថាខ្ញុំគ្មានលទ្ធភាពហ៎ចាំខ្ញុំសរសេរសាច់ឲ្យមិនយកទេតាមអរគុណទេចាំនិយាយគ្នាម៉ែបើមិនទាន់ជាធ្វើស៊ុបឲ្យខ្ញុំធ្វើអីប៉ែតចាប់សរសៃប្រាប់ឲ្យម៉ាក់សម្រាប់ឲ្យច្រើនកុំដាច់ច្រើនពេកហើយយ៉ាក្រឹតជើងជារឿងតូចតាចម៉ាក់ធានាថាយប់នេះទឹកស៊ុបប្រកាសជាឆ្ងាញ់ព្រោះម៉ាក់អារម្មណ៍ល្អជឿខ្លួនហើយនៅអារម្មណ៍ល្អទៀតមកពីកូនម៉ាក់ជួយជេរអ្នកស្រីរធំនឹងណាដល់ថ្នាក់អ្នកស្រីលីក៏ប្រាប់ថាកូនកតញ្ញូមកពីខ្ញុំបើទឹកតែគាត់បានជាគាត់សរសើរខ្ញុំម៉ាក់ប៉ុណ្ណឹងចុះខ្ញុំត្រូវធ្វើការហើយល្អណាស់យប់នេះមកញ៉ាំទឹកស៊ុបណាបាយម៉ាដាមមានការអីយើងដឹងហើយថាអ្នកណាកំងធ្វើវ៉ាលីននេះអ្នកណា
អរគុណហើយថ្ងៃដេញថ្លៃខ្ញុំប្រហែលជាមិនបានទៅទីតែខ្ញុំត្រៀមសម្លៀកបំពាក់ទុកហើយចង់មកយកពេលណាក៏បានដែរខ្ញុំជានាយកត្រូវតែជួយគាំទ្រប៉ុណ្ណឹងចោះបាយអេមិនបានជាប៉ាមិនពិសាបបង លោកតាប្រាប់ថាហត់ចង់សម្រានចាំផ្ញើឡើងចាំពិសា ណានាងធំឲ្យខ្ញុំទៅចាក់តាយិនសិនមកជូនទេ ទើបមកថ្មីហ៎លើកតែត្រូវសួរដែរហ៎មិនបាច់ទេ អ្នកម៉ាក់ខឹងអីរឿងខឹងប្រជុំនៅក្រុមហ៊ុនមែនទេ នៅក្រុមហ៊ុនតើអ្នកណាហ៊ានគឺមិត្តស្រីកូនជាមួយម៉ាក់គេ ម៉ាក់ជប់គឺដល់របៀបណាទៅ ផែនដីចង្អៀតម្ដាយក៏សម្ដីលយកូនក៏ប្រហែលគ្នាមួយថ្ងៃបង្កទៅរឿងឲ្យអ្នកផ្សេងក្តៅកាហាយ អ្នកម៉ាក់ជារឿងយល់ច្រឡំទេដឹង កូនមិនបាច់ជួយគេទេតែជួយមនុស្សបែបនឹងធ្វើអីគ្រាន់តែអ្នកស្រុកធម្មតាទូទៅបណ្ដាទៅណាក៏ខ្មាស់គេដែរ វិញតាមពិតមានស្រីច្រើនណាស់ឲ្យរើសហេតុអីក៏រើសយកប៉ូលីសស្រីម្នាក់នេះទាំងប្រហើនគ្មានសុជីវធម៌ ខ្ញុំថៃដាសុំជាមួយខ្ញុំជាងគេនាងគឺជាអធិការជួយអ្នកដទៃដើម្បីការពារសង្គម អ្នកនាងធំមានប៉ូលីស2នាក់មក អីដែរ មានការអីមកសុំថ្លៃថ្នាំពីខ្ញុំហ៎គេប្រាប់ហើយថាដួលខ្លួនឯងខ្ញុំលេងឈៀនប៉ូលីសផ្នែកអក្រិតកម្មអ្នកស្រីឈៀនម៉ាក់អ៊ីងយើងសង្ស័យថាអ្នកស្រីជាប់ពាក់ព័ន្ធនឹងឃាតកម្មយ៉ាងលីពីនសូមអញ្ជើញអ្នកស្រីទៅបំភ្លឺអ្នកស្រីមានសិទ្ធិមិននិយាយបើអ្នកស្រីនិយាយសម្ដីអ្នកស្រីនឹងកត់ត្រាទុកទាំងអស់ដើម្បីប្រើធ្វើផុសតាំងនៅតុលាការថាម៉េច មែនហើយវ៉ាលីនេះជារបស់ខ្ញុំតែខ្ញុំខានប្រើយូរហើយទុកចោលជាង1ឆ្នាំខ្ញុំចង់ដឹងថាសពរបស់យ៉ាលីពីនទៅនៅក្នុងនេះដោយរបៀបណាថ្ងៃពុធ18មករាអាទិត្យមុនម៉ោង7ដល់ម៉ោង11យប់អ្នកស្រីនៅទីណាហើយធ្វើអីខ្លះហាងគ្រឿងសមុទ្រនឹងមានការបញ្ជូនទំនិញថ្ងៃទី19យប់ថ្ងៃ18មុនមានការបញ្ជូនទំនិញខ្ញុំទៅធ្វើធុរៈប្រហែលម៉ោង9កន្លះទើបមកវិញអូកាហ្វេរសជាតិអន់ណាស់ដាក់ស្អីគេចូលទៅ វិញឲ្យខ្ញុំទៅទិញកាហ្វេឲ្យអ្នកស្រីខ្ញុំក៏ទៅទិញខ្លួនឯងដល់ហាងឬក៏យកឡើងមកឲ្យមិនបានផ្ញើអ្នកណាមកទេ អ៊ំស្រីមិនពិសាយើងបដូរជាអ្វីផ្សេងឲ្យក៏បានមិនបាច់យប់ថ្ងៃពុធក្រោយម៉ោង9កន្លះអ្នកស្រីបានទៅណាខ្ញុំដើរលេងនៅម្ដុំហាងចាស់តាខ្ញុំចាប់ផ្ដើមរកស៊ីគ្រឿងសមុទ្រនៅទីនោះកាលពីក្មេងខ្ញុំឧស្សាហ៍ទៅលេងទីនោះទើបកាត់ចិត្តមិនបានចង់ទៅដើរមើលម្ដុំនោះបន្តែងអ្នកស្រីទៅយូរប៉ុណ្ណាមានមនុស្សទៅជាគ្នាទេមានតែខ្ញុំម្នាក់ ដល់ម៉ោង11ទើបទេហៅអំឡុងមកទទួលទៅផ្ទះតាមផ្លូវបានជួបអ្នកណាជាពិសេសឬជួបរឿងអ្វីទេពួកនាងក៏ដឹងដែរថាម្ដុំនោះពេលមេឃងងឹតគ្មានអ្នកណាទេហើយអ្នកសុំទានទុកថាជាមនុស្សទេខ្ញុំមិនចង់រំលឹកទេគេគិតតែពីចូលមកចិត្តលាតដៃសុំលុយពីខ្ញុំអ្នកស្រីឲ្យលុយគេទេតែគេសុទ្ធតែស្រែកនឹងរមាស់ទៅខ្ញុំបោះលុយឲ្យ20យួនដើម្បីដេញគេទៅអ៊ំស្រីសាក់គិតមើលបានជួបអ្នកសុំទានម្នាក់នេះម៉ោងប្រហែលទីតាំងជាក់លាក់នៅត្រង់ណា ប្រហែលម៉ោង10កន្លះកន្លែងណាគឺប្រហែលជាវិថីកៅសើងដែលនៅចិត្តវិថីខ្វីន មុខមាត់គេយ៉ាងម៉េចមានអ្វីសម្គាល់ទេ អ្នកសុំទានក៏ដូចអ្នកសុំទានក៏ខ្វក់ឲ្យថែមទាំងសុយទៀតពេលខ្ញុំបោះលុយឲ្យគេហើយក៏ទេហៅអំឡុងមកទទួលទៅផ្ទះតែទើបតែដឹងខ្លួនថាចិញ្ចៀនខ្ញុំបាត់ពេលខ្ញុំបោះលុយឲ្យគេច្បាស់ជាធ្វើឲ្យចិញ្ចៀនរបូតទើបខ្ញុំត្រឡប់ទៅរកចិញ្ចៀនវិញ ហើយរកឃើញទេ អត់ទេអ្នកសុំទាននេះច្បាស់ជារើសយកទៅចិញ្ចៀននេះយីហៅអីសេរីអី យីហៅឡាដងសេសេរីចុងក្រោយមានមេអំបៅពីរមួយតូចមួយធំមេអំបៅទាំងពីរមានដាំពេជ្រចំកណ្ដាលមានគុជខ្យងមួយគ្រាប់ចិញ្ចៀនមានឆ្លាក់ឈ្មោះខ្ញុំថាអេឡាខ្ញុំទើបតែពាក់បាន2ថ្ងៃអ្នកសុំទាននេះមុខមាត់យ៉ាងម៉េចអ្នកសុំទានក៏ដូចអ្នកសុំទាននឹងហើយមិនចង់រំលឹកទេខ្ពើមពេលស្លាប់យ៉ាលីពេនគឺម៉ោង7ដល់ម៉ោង11យប់មុនម៉ោង9កន្លះមានមនុស្សនៅក្រុមហ៊ុនធ្វើសាក់សីឲ្យអ្នកស្រីបានតែពីម៉ោង9កន្លះដល់ម៉ោង11យប់បានអ្នកស្រីគ្មានសាក់សីមកអះអាងហើយវ៉ាលីដាក់សាកសពក៏ជារបស់អ្នកស្រីនឹងខ្លាចជាជនសង្ស័យរឿងក្តីយ៉ាលីពេនខ្ញុំប្រើកំបិតទៅពេលហូបស្តេកនឹងប៉ៅហ៊ឺខ្ញុំទៅសម្រាប់មនុស្សយ៉ាងម៉េចបានពួកយើងមើលលើកម្លាំងជំរុញចិត្តនិងផតតាំងយ៉ាងលីពីនមកដណ្ដើមទ្រព្យសម្បត្តិអ្នកស្រីសោកគេក៏មានកម្លាំងជំរុញចិត្តក្នុងការសម្លាប់ផតតាំងទាំងអស់តម្រាំទៅអ្នកស្រីពេលនេះមានតែអ្នកស្រីដែលអាចជួយខ្លួនឯងបានអ្នកស្រីមិននឹកមុខមាត់អ្នកសុំទានម្នាក់នេះឲ្យឃើញក៏តាមចិត្តអ្នកសុំទាននេះសក់គេកន្ទ្រើងពាក់អាវធំចាស់ពុកមាត់ពុកចង្ការវែងដែលខ្ញុំធ្វើបំផុតគឺដៃគេកាត់រមាស់ហើយដែលគួរឲ្យខ្លាចគឺលើមុខនឹងមាត់មានតែដំអៅរលួយហើយដែលគួរឲ្យខ្លាចគឺនៅលើមុខនឹងមាត់មានតែដំអៅរលួយ
ដៃខ្ញុំធ្វើបំផុតគឺដៃគេកើតរមាស់ប្រាប់អាចារ្យឲ្យទៅវិញបានហើយ បាទម៉ាដាម ត្រឹមឃើញក៏ប្រាប់ថាម្ចាស់ហើយខ្ញុំយកបានមុនត្រូវតែជារបស់ខ្ញុំ ស្អីគេ ខ្ញុំធ្វើអី យកទៅពេលអ្នកសុំទានម្នាក់ វាត្រូវឡើង គេនឹងមក ស្លា ស៊ី ប់ហើយ 7ថ្ងៃទៀតព្រលឹងគេនឹងមករោនេះ មករោនាងនឹងហើយ មករោនាងនឹងហើយរបស់ខ្ញុំក៏មកដើម តែរបស់ខ្ញុំទេណាឲ្យខ្ញុំមកឲ្យខ្ញុំមករបស់ខ្ញុំទេកុំដណ្ដើមខ្ញុំកុំដណ្ដើមជាមួយខ្ញុំជារបស់ខ្ញុំទេ ឈប់ដណ្ដើមគ្នាទៅ សុំសួរបន្តិចតើបានទេទីនេះធ្លាប់មានអ្នកសុំទានប្រុសនៅមែនទេ គេត្រូវឡានបុកតាំងពីពេលណា អាទិត្យមុន ថ្ងៃណា គឺថ្ងៃពហុប្លែកណាស់ដែលថ្ងៃនោះគ្មានអាណាឡានបុកក្រៅពីគេ ក្រោយថ្ងៃអ៊ំស្រីឲ្យលុយទៅអ្នកសុំទានម្នាក់នេះ អូខេគឺអ្នកសុំទានម្នាក់នេះមែនដែរទេ មែនហើយម្នាក់នេះ សក់គេបាំងមុខឡើងចំចិត្តមើលផ្លូវមិនឃើញមិនចម្លែកទេដែលត្រូវឡានបុក អ្នកជំងឺនៅបន្ទប់លេខ19ត្រូវឡានបុកយប់ថ្ងៃប្រហោះក្រិចកហើយដៃជើងមានរបកស្បែកតែលោកមេប៉ាក់មានសម្ពាធឈាមខ្ពស់ទើបត្រូវឲ្យគេតាមដានអាការ លោកមេប៉ាក់ គេប្រាប់ថាគេជាលោកមេប៉ាក់ស្មុំទៅពួកយើងហៅគេថាជាលោកមេប៉ាក់គេមាន IQ ទាបស្មើនឹងកូនក្មេងលោកមេប៉ាក់នៅទីនេះលោកមេប៉ាក់ដើម្បីរក្សាអនាម័យទៅពួកយើងជួយងូតទឹកកាត់សក់ឲ្យ ពួកយើងសុំនិយាយជាមួយគេបន្តិចមិនរំខានអ្នកជំងឺផ្សេង ចា ទេ បានមានអ្វីអាចហៅខ្ញុំបាន សួស្តីលោកមេប៉ាក់ខ្ញុំឈ្មោះលីងឈៀនប៉ូលីសមកពីក្រុមអ ក្រិតកម្មសុំសួរអីបន្តិចបានទេ លំដាប់លោកមេប៉ាក់ទៅឲ្យមិនចាំបាច់តបនឹងសំណួរពួកនាងនោះទេ ត្រូវហើយគួរប្រើពាក្យថាសុំការណែនាំពីលោកមេប៉ាក់ ត្រូវតែអញ្ចឹងហត់ ខ្ញុំចង់ដឹងថាលោកធ្លាប់ជួបស្រីម្នាក់នេះអត់ ធ្លាប់តើ ជួបម៉ោងប្រហែលមុនថ្ងៃត្រូវឡានបុកមែនទេ មាននិស្ស័យត្រូវតែជួបតែមិនដឹងពេលណាទេជឿសម្ដីគេបានដែរទេ លោកមេប៉ាក់ យ៉ាងម៉េច ជួយគិតខ្ញុំបន្តិចបានទេលោកមានតំណែងខ្ពស់ស្រីម្នាក់នេះបានឲ្យលុយមកលោកអត់ មានមនុស្សច្រើនណាស់ឲ្យលុយលោកមេប៉ាក់គ្រាន់តែអង្គុយស្ងៀមគេយកលុយមកប្រគេនតែគេជាមនុស្សល្អណាស់គេឲ្យទ្រព្យសម្បត្តិរបស់ខ្ញុំដែរ ទ្រព្យសម្បត្តិអ្វីទេ ទ្រព្យសម្បត្តិ នេះទ្រព្យសម្បត្តិទ្រព្យសម្បត្តិនេះទ្រព្យសម្បត្តិ មានមាសអំបៅពីរមួយតូចមួយធំមាសអំបៅទាំងពីរមានដាំពេជ្រចំកណ្ដាលមានគុជខ្យងមួយគ្រាប់ចិញ្ចៀនមានឆ្លាក់ឈ្មោះខ្ញុំថាអេឡាចិញ្ចៀនលោកស្អាតណាស់សុំមើលបន្តិចបានទេ ខ្ញុំទុកឲ្យប្រពន្ធខ្ញុំនាងមើលបានទេខ្ញុំខ្លាចហៅពណ៌ខ្លាំងណាស់ អញ្ចឹងចុះខ្ញុំធ្វើប្រពន្ធលោកឲ្យចិញ្ចៀនមកខ្ញុំបានទេ នាងព្រមធ្វើជាប្រពន្ធខ្ញុំអីមិននៅជាមួយប្រុសផ្សេងទេមែនទេ ខ្ញុំសុខចិត្តធ្វើប្រពន្ធលោកមេប៉ាក់ស្មុំឲ្យតែជាមួយប្រុសផ្សេងយ៉ាងម៉េចបានទេ នាងខ្លាចជាប្រពន្ធខ្ញុំហើយកុំទៅនៅជាមួយនឹងប្រុសផ្សេងធ្វើប្រពន្ធខ្ញុំហើយកុំទៅនៅជាមួយប្រុសផ្សេងល្អមែនទែនខ្ញុំមានប្រពន្ធហើយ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 សូមថាមួយមកអូនសម្លាញ់ល្អណាស់ថាប្រពន្ធខ្ញុំបានហើយ ធ្វើឯកសារឲ្យអ្នកស្រីទទួលចិញ្ចៀនវិញចុះ ឲ្យមកខ្ញុំមក អ្នកសុំទានវាប៉ះពាល់ឲ្យបោះចោលទៅមិនអញ្ចឹងសម្រាប់មេរោគហើយក៏យកទៅបរិច្ចាគកូនក៏កំប៉ះវាអី អ្វីរបស់ដែលគេប៉ះពាល់ត្រូវបោះចោលអញ្ចឹងដៃឯងប៉ះគេក៏ត្រូវតែកាត់ចោលដែរហើយមែនអាចារ្យតាមពុតថ្ងៃនោះម្ដាមត្រូវអ្នកសុំទានថាថ្ពាល់ដែរបើធ្វើតាមនេះខ្ញុំថាត្រូវជាថ្ពាល់ចោលហើយវ៉ាម្ដាមខ្លាចឯងខូចចិត្តទើបមិនឲ្យខ្ញុំនិយាយតែខ្ញុំទ្រាំនឹងរឹកពៀនអ្នកខ្លះមិនបាន អ៊ំស្រីធ្វើឯកសាររួចហើយនៅប្រហែលរួចហើយបើមិត្តភក្តិនាងអស់អីប្រាប់ខ្ញុំហើយអញ្ចឹងខ្ញុំទៅសិនហើយ អរគុណហើយណា មិនអីទេជាតួនាទីខ្ញុំ ទៅសិនហើយណា ន
នេះបើមិនមែនម៉ាក់របស់វិនខ្ញុំប្រកាសជាដល់មុខគាត់ហើយ អត់ទេគួរតែចាប់គាត់ទៅឲ្យអ្នកសុំទានទៅធ្វើប្រពន្ធអ្នកសុំទាន ថ្ងៃអ្នកសុំទានជួយឲ្យវិញព្រោះតែស្អប់វិនក្រៅពីចូលចិត្តញ៉ាំ strawberry ផ្លែក្រូចផ្លែប៉ោមក៏គេចូលចិត្តដែរ ទោះការហូបផ្លែឈើវាមានប្រយោជន៍តែផ្លែឈើនីមួយៗវាមានប្រយោជន៍ខុសគ្នាដូច្នេះក្មេងៗត្រូវចេះហូបផ្លែឈើគ្រប់ប្រភេទទើបវាជារឿងល្អណែដូចជាក្រូចនិងស្ទ្រូប៊េរីវាមានវីតាមីន C ច្រើនមានសារធាតុជួយដល់ប្រព័ន្ធការពារថែមទាំងធ្វើឲ្យមានកម្លាំងទៀតផងហើយផ្លែឈើប្រភេទផ្លែប៉ោមចេកផ្លែប៉េះ fiber ជួយឲ្យជុះចេញស្រួលធ្វើឲ្យពោះវៀនយើងនឹងវារឹងមាំសុខភាពក៏វាល្អហើយជួយឲ្យយើងក្មេងជាងវ័យទៀត សូមជួយដុកទ័រណាថ្ងៃក្រោយចូលចំណេះដឹងទាំងអស់នឹងចូលមកញត់ដាក់គូក្បាលខ្ញុំខ្លះទៅ ហើយចិត្តខ្លាចជាគ្រួសារតែមួយហើយថ្ងៃក្រោយបើទំនេរនាំគ្នាមកផឹកតែហូបនំជុំគ្នាជជែកគ្នាលេងតិចទៅ ឡនណាចិត្តខ្លាចទៅជាគូសាទតែមួយហើយពេលនេះកូនប្រុសខ្ញុំនឹងចៅស្រីឈ្បងលោកកំពុងតែនៅជាមួយគ្នាបានល្អណាស់មិនយូរទៀតនឹងរៀបការច្បាស់ជាឧស្សាហ៍បាន ហើយវិនគិតយ៉ាងម៉េចអាយ៉ាក្មេងស្រីមានអីត្រូវគិតនោះទៅវិនជាក្មេងល្អចិននិយាយស្ដាប់បង្គាប់ណាស់គេចូលជាមួយមែនឌីបានល្អណាស់កុំព្រួយអី មែនហើយមើលសម្បកក្រៅដូចជាចូលគ្នាបានល្អប៉ុន្តែបានធ្វើជាម្ដាយកូនឬអត់វាជារឿងមួយផ្សេងទៀតហើយប្រាប់ឲ្យថាកុំព្រួយអីចៅឈ្បងមានប្តីល្អបែបនេះគួរតែទុកចិត្តបានហើយអូប៉ុន្តែរឿងវិនគ្រាន់តែជាដំគ្រួមួយគ្រាប់មិនមែនគ្រួទេជាខ្សាច់ប៉ុណ្ណោះណាតែបើខ្សាច់ចូលក្នុងស្បែកជើងក៏ធ្វើឲ្យយើងនឹងពិបាកដែរណាឯងធ្លាប់ទេអូខេខ្ញុំមិនជឿខុសគ្រាន់តែជឿធូលីទេទុកចិត្តចុះគ្រាន់តែបោះបន្តិចទៅគឺបានបាត់ទៅហើយណាដន្លងអើយមិនជារឿងធំអីទេគ្រាន់តែជារឿងធូលីនតើមែនហើយវិនបើតាតមិនត្រូវមិនបានហូបពិតមែនផ្លែប៉េះជួយបំពន់ខួរក្បាលឲ្យតាញ៉ាំមួយម៉ាត់ទៅមិនអញ្ចឹងតាតបសំណួរឲ្យខ្ញុំចៅមិនបានទេលោកតាប្រាប់ថាតបត្រូវមួយសំណួរទៅបានហូបបង្អែមមួយម៉ាត់កុំលេងខុសកតិកាអញ្ចឹងខ្ញុំសួរទៀតហើយអ្វីទៅត្រូវខ្យល់ស្ងួតតែត្រូវថ្ងៃមិនស្ងួតអាយ៉ាដុកទ័រតមុនទៅហើយខ្ញុំទៀតហើយលបងចេះដឹងច្រើនត្រូវខ្យល់ក្រៀមតែត្រូវថ្ងៃមិនក្រៀមត្រូវថ្ងៃមិនក្រៀមត្រូវខ្យល់គឺញ៉ាស់នឹងណាអូញ៉ាស់ត្រូវខ្យល់គឺវាស្ងួតតែបើត្រូវថ្ងៃក្តៅញើសគឺកាន់តែចេញមកច្រើនបងមែនឌីឆ្លាតដល់ហើយសង្សាររបស់ម្ដងទៀតអ្វីទៅកាន់តែខ្ពស់កាន់តែតូចមនុស្សយើងណាអាយុច្រើនកាន់តែខ្ពស់ហើយធ្វើអីអ្វីទៅដែលមិនធំវាមានរបស់បែបនឹងមកពីណាដែលកាន់តែខ្ពស់កាន់តែតូចនោះយន្តហោះយេត្រូវហើយយន្តហោះកាន់តែខ្ពស់មើលទៅកាន់តែតូចហើយយើងពិតជាល្ងងមែនតែជួយទៅល្អជាងណាអូខេខ្ញុំញ៉ាំរួចហើយទៅរកឲ្យញ៉ាំថែមល្អជាងខ្ញុំក៏ញ៉ាំរួចដែរចាំខ្ញុំទៅជួយលោកតាកុំព្រៀបអញ្ចឹងអីឈប់លេងហើយតាជាមួយលោកតាដុកទ័រហូបបង្អែមមិនហើយបងប្អូនគូបានសិនទៅចាំសួរទៀតក្រែងលោកអាចគិតឃើញហូបប៉ុណ្ណឹងបានហើយឈប់ឲ្យសួរទៅប៉ុណ្ណឹងបានហើយយើងតបបានទេមិនត្រូវសំបីមួយសំណួរចៅកំហូចហើយនាងតូចនេះឆ្លាតមែនតើអូនតបសំណួរ IQ ត្រូវទាំងអស់បងថាវិនច្បាស់ជាលើកអូនធ្វើជា idol ព្រោះសំណួរខ្លះបងឲ្យខ្ញុំតបត្រូវហើយបងថាដល់ពេលហើយយើងគួរតែប្រាប់វិនថាយើងតាក់ទងគ្នាស្រាប់តែបងចាផ្លែប៉េះឈឹងនេះគឺពិតជាឆ្ងាញ់មែនទែនហូបហើយគឺមិនខ្លាចលើឈាមឡើយប្រកាសណាមែនឌីដឹងថាឯងចូលចិត្តហូបក៏ខំបើកឡានទៅទិញឲ្យឡើងឆ្ងាយបើខ្ញុំបានមែនឌីធ្វើជាគុំភាសាគឺពិតជាសំណាងណាស់ហើយឯងសប្បាយចិត្តណាស់មែនទេដុកទ័រអានេះស្អាតដែរទេអូហូអាយ៉ាពិតជាស្អាតមែនតើស្អាតត្រង់ណាទៅកុំពាក់គេណាប្រយ័ត្នវាមុតដឹងទេមិនអីទេម៉ាក់ផ្ញើពីអាមេរិកមកឲ្យខ្ញុំបានសន្យាឲ្យថានឹងពាក់គីងហើយមើលយូរទៅមិនសូវជាស្អាតប្រមាណទេថែមទាំងអាក្រក់មើលទៀតខ្ញុំទៅឲ្យបងមែនឌីមើលវិញល្អជាងនៅសុកមកនឹងជិះពីអ៊ីវ៉ាធ្វើអីទៅធ្វើឲ្យខូចអារម្មណ៍មានតែម៉ាក់ទេ
ជាមួយលោកប៉ាបងហាមធ្វើ វិនវិន ដូចគេកាត់អី បើដល់មិនសុកក៏ខ្លាចជាបែបនេះអញ្ចឹងសុំទោសផងប៉ាន់ស្មានខំបន្តិច ខ្ញុំចូលទៅរកគេវិនអេវិនបងថាខ្សែកអូនស្អាតដល់ហើយម៉ាក់ឈ្នះឲ្យមកខ្ញុំអញ្ចឹងតែបានស្អាតយ៉ាងនេះបងមែនឌីក៏ចូលចិត្តដែរចុះមួយនេះស្អាតណាស់ចុះដង្កៀបនេះក៏ស្អាតដូចគ្នាដែរក្នុងប្រអប់នេះមានតែរបស់ខ្ញុំចូលចិត្តទាំងអស់លេងសុំខ្ចីទៅប្រើខ្ញុំក៏មិនឲ្យខ្ចីពេលនេះខ្ញុំឲ្យបងទាំងអស់តែកុំដណ្ដើមប៉ាខ្ញុំទៅអីខ្ញុំសុំវកុំយំអីណាបងមិនឌីប្រាប់ឲ្យដឹងទៅចុះប៉ានៅតែជាប៉ារបស់អូនរហូតទៅគ្មានអ្នកណាដណ្ដើមគាត់ទៅបានទេដឹងទេអូខេម៉ោង 3 រសៀលជួបគ្នាបាយចូលមក ប្រធានពង មានអីមែនទី ប្រធានពូគឺអញ្ចេះទេធម្មតាអែនជែចូលចិត្តធ្វើអីប្លែកៗតែលើកនេះខ្ញុំគិតថាគេអាចទៅរួចមានឱកាសខ្ពស់ណាស់តាមពិតពួកយើងជួយគ្នាកិនសង្ឃឹមថាអាចជួយបំបីសំណុំរឿងបានអង្គុយទៅ ចា៎ ទាំងពីរអ្នកគិតឃើញអីគឺថាទោះជាវេលាដាក់សាកសពជារបស់ម៉ាក់វិនប៉ុន្តែគាត់មានសាក្សីដូច្នេះទើបគិតថាអ្នកសម្លាប់យាយជីពីនជាអ្នកផ្សេងយ៉ាវលីពីនបាត់ខ្លួនទៅចំណែកតកោឈៀនគ្មាននរណាដឹងថាគេគេចេញពីផ្ទះទៅពេលណាអាចទៅរួចថាគេបាត់ខ្លួននៅក្នុងផ្ទះគឺបានន័យថាគេអាចត្រូវសម្លាប់នៅក្នុងផ្ទះហើយអ្នកសម្លាប់គេអាចជាមនុស្សក្នុងត្រកូលឈៀនឬអ្នកបម្រើក្នុងផ្ទះព្រោះម៉ាក់វិនប្រាប់ថាវលីប្រើដាក់សាកសពទុកក្នុងឃ្លាំងដាក់អីវ៉ាន់មករហូតពេលឃាតករសម្លាប់មនុស្សហើយក៏ប្រើវលីក្នុងឃ្លាំងទុកដាក់អីវ៉ាន់មកដាក់សាកសពបើឃាតករជាអ្នកផ្សេងសម្លាប់យាយជីពីនឃាតករអាចប្រើការ៉ុងយកមកដាក់សាកសពហេតុអីត្រូវទៅដល់ឃ្លាំងដាក់អីវ៉ាន់ត្រកូលឈៀនដើម្បីយកវលីយកមកប្រើតាមការសន្និដ្ឋាននេះយើងគិតថាផ្ទះត្រកូលឈៀនជាកន្លែងកើតហេតុដំបូងពួកយើងគួរតែទៅផ្ទះត្រកូលឈៀនហើយរកផុសតាំងយ៉ាងលម្អិនទាំងពីរអ្នកធ្វើការចូលគ្នាបានល្អដូចខ្ញុំជាមួយដុកទ័រចុងគេមែនទេមិនតាន់អាចស្មើខ្ញុំបាននោះទេអញ្ចឹងក៏បានយើងទៅផ្ទះត្រកូលឈៀនឥឡូវនេះហ៎យើងទៅប្រាប់ម្ដាមសិនដែរទេខ្ញុំទៅទេនិយាយជាមួយគេមិនស្រូតយឺតហើយតាមពិតអ្វីដែលពួកយើងគិតឃើញប្រធានពូគិតឃើញយូរមកហើយយើងខំពីគ្រោះគ្នាឡើងយូរខ្មាស់ដល់ហើយមិនគួរឲ្យខ្មាស់ទេពួកយើងមានកំណត់ដូចគ្នាបានក៏ល្អហើយអរគុណសូមទោសលោកគូរំខានលោកទៀតហើយមិនអីទេខ្ញុំព្រមសហការជាមួយនឹងប៉ូលីសស្រាប់ហើយតែលើក4អ្នកទាំងអស់គ្នាឆែកឆេររួចហើយតែលើកនេះមកចង់ពិនិត្យអ្វីទៀតទៅខ្ញុំចង់ដឹងថាពួកយើងមានខកអ្វីខ្លះឬអត់ខ្ញុំយកប្លង់ផ្ទះឲ្យពួកលោកមើលហើយគ្រប់គ្នានៅក្នុងផ្ទះនេះពួកលោកប្រហែលជាបានពិនិត្យរួចហើយតែបើពួកលោកចង់ពិនិត្យទៀតគ្មានបញ្ហានោះទេលោកគូបាទក្នុងរោងឡានមានឡានតែ2គ្រឿងមនុស្សក្នុងផ្ទះមានគ្នាច្រើនប្រើមិនគ្រប់ទេពួកលោកនៅមានរោងឡានមួយទៀតមែនទេមែនហើយយើងនៅមានរោងឡានមួយទៀតបើឡានពីរនេះប្រើមិនគ្រប់អ៊ំឡុងនឹងបើកឡានផ្សេងចូលមកគិតថាមើលប្លង់ផ្ទះគ្រប់ជ្រុងជ្រោយហើយខ្ញុំភ្លេចទៅថារោងឡាននេះទើបធ្វើថ្មីបាន2ឆ្នាំគ្មាននៅក្នុងប្លង់មករយៈនេះខ្ញុំរវល់ខ្លាំងពេកបើលោកពូមិននិយាយខ្ញុំប្រហែលជាភ្លេចបាត់ទៅហើយខ្ញុំសូមទោសអ្នកទាំងអស់គ្នាផងចុះណាមិនអីទេពួកយើងសូមមើលរោងឡានមួយទៀតបានទេបាទប្រកាសជាបានសូមអញ្ជើញខាងនេះទីនេះហើយសូមអញ្ជើញមើលតាមសប្បាយចុះណាអរគុណហើយអាឡូ Candy ប្រើភាពអត់ធ្មត់ជាមួយមនុស្សចាស់យកចិត្តគាត់បន្តិចគាត់អាចព្រមហូបបាយកថាបានតែពេលនេះខ្ញុំមិនអាចទៅបានទេលោកឡើងទៅរកលោកឈៀនសិនទៅពួកយើងពិនិត្យទីនេះខ្លួនឯងអូខេខ្ញុំនឹងទៅភ្លាមប៉ុណ្ណឹងចុះណាសូមទោសហើយចាំខ្ញុំមកវិញមានបញ្ហាអីអាចទៅរកខ្ញុំបានគ្រប់ពេលណាអូខេអរគុណ
ហ៊ានពូឃើញអ្វីមែនទេ ប្រេងនេះគួរតែប្រេងស្រកចេញពីឡានមើលតាមស្នាមនេះខ្ញុំគិតថាត្រង់នេះពីមុនធ្លាប់ដាក់កង់ឡានទើបមានប្រេងស្រកខេនលើកកង់ឡាននេះចេញមកទីនេះស្អាតល្អណាស់ប្រហែលជាមានអ្នកតាំងចិត្តមកជូតសម្អាតហើយលើកកង់ឡានដែលដាក់នៅត្រង់នេះចេញមកខ្ញុំថាអាចមានមនុស្សចង់លាក់បាំងអ្វីមួយយ៉ាងនៅលើដីលើក្រវិលក្នុងឡានចាងជីនមីងយើងរកឃើញក្រវិលគ្មានពន្លឺមកខាងមិនមកធ្លាក់នៅទីនេះក្រវិលនេះយើងពិសោធន៍ដឹងថាជារបស់យ៉ាលីពីនបានន័យថាយ៉ាលីពីនធ្លាប់មកទីនេះមានទំនាស់ជាមួយនរណាម្នាក់រួចធ្វើឲ្យកន្លឹះក្រវិលនេះធ្លាក់ហេតុអីបានជាវាមកធ្លាក់នៅទីនេះតែក្រវិលធ្លាក់នៅក្នុងឡានចាងជីនមីងស្រីពាក់ក្រវិលឧស្សាហ៍ធ្វើឲ្យកន្លឹះធ្លាក់តែក្រវិលមិនធ្លាក់ប្រហែលមានមនុស្សមិនបានសង្កេតថាកន្លឹះក្រវិលធ្លាក់ក្នុងកែឧបករណ៍ទើបយកក្រវិលយ៉ាលីពីនទៅដាក់នៅក្នុងឡានចាងជីនមីងធានពូយើងរកឃើញអ្វីម្យ៉ាងឃើញស្នាមឈាមលើជញ្ជាំងទីនេះអាចជាកន្លែងកើតហេតុដំបូងនៅក្នុងរឿងក្តីឃាតកម្មយ៉ាលីពីនអូខេពួកលោកមកពិនិត្យស្នាមក្រយៅដៃចុះអូខេអរគុណអ្នករៀបចំពិធីចិត្តមកដល់ហើយឆាប់យកទៅដាក់នៅមាត់ទ្វារធំទៅសំទោសក្នុងថង់នេះមានអ្វីក្នុងថង់នេះមានតែខោអាវចាស់ចាស់របស់អ្នកនាងទី3យកទៅដេញថ្លៃដើម្បីសប្បុរសធម៌អ្នកនាងទី3ជានាយកពិធីសប្បុរសធម៌យ៉ាលីពីនធ្លាប់មានរឿងទាស់គ្នាជាមួយនរណាម្នាក់នៅក្នុងសួនច្បារនេះហើយកៅអៅមនុស្សម្នាក់នេះអាចមានកណាត់ស្បៃពណ៌ខ្មៅសំទោសពួកយើងសូមបាក់មើលបានទេយើងចង់ដឹងថាមានខោអាវប្រើកណាត់ស្បៃពណ៌ខ្មៅទេឲ្យពួកគេមើលទៅបងឡាន់បើអ្នកយកមកដល់ហើយប្រាប់ឲ្យពួកគេចាំមកផ្លែទៅចាអរគុណសូមទោសលោកគូបន្តិចទៀតមិត្តខ្ញុំនៅផ្នែកពិនិត្យផតាំងនៅមកទីនេះយើងចង់ពិនិត្យស្នាមក្រយៅដៃនៅរោងឡានអូបាទខ្ញុំមិនដែលឃើញអ្នកនាងទី3ពាក់ខោអាវមានកណាត់ស្បៃពណ៌ខ្មៅទេយើងសូមជួបអ្នកនាងទី3បន្តិចអូខេអត់ទេខ្ញុំមិនបានឆ្លោះជាមួយយ៉ាលីពីនប៉ុន្តែមុននេះយើងរកឃើញមេឈើបាក់ក្នុងសួនច្បារផ្ទះអ្នកស្រីប្រហែលធ្លាប់មានមនុស្សឆ្លោះគ្នានៅទីនោះក្រៅពីរកឃើញកំណត់ឈាមយ៉ាលីពីនលើមេឈើយើងបានរកឃើញកណាត់ស្បៃពណ៌ខ្មៅកណាត់ជាប់នាឡិកាយ៉ាលីពីនក៏ជាប្រភេទតែមួយហើយកណាត់ស្បៃពណ៌ខ្មៅនេះមកពីកន្សែងរំករបស់អ្នកស្រីឈៀនយើងមានផតតាំងគ្រប់គ្រាន់អាចបញ្ជាក់ថាអ្នកស្រីបានឆ្លោះជាមួយនឹងយ៉ាលីពីននៅក្នុងសួនមែនហើយខ្ញុំធ្លាប់ឆ្លោះជាមួយគេហើយវាយ៉ាងហេតុអីពួកអ្នកស្រីឆ្លោះគ្នាគេមកបោកលោកប៉ាខ្ញុំថែមទាំងឲ្យដៃប្តីខ្ញុំទីយ៉ាលីពីនឲ្យដៃចាងជីនមីងមែនហើយមានថ្ងៃមួយខ្ញុំចៃដន្យបានឃើញផូលជាមួយស្រីម្នាក់នេះក្នុងសួនទោះខ្ញុំមិនបានឮថាពួកគេនិយាយអីតែខ្ញុំឃើញគេយកដៃមកប៉ះប្តីខ្ញុំមិនឲ្យខ្ញុំខឹងយ៉ាងម៉េចបានទើបខ្ញុំទៅសួរផូលថាបានធ្វើអ្វីជាមួយស្រីម្នាក់នេះគាត់ប្រាប់ថានាងនេះឲ្យដៃកូនហើយអ្នកស្រីក៏ជឿគេមែនហើយព្រោះគេជាប្តីខ្ញុំអ្នកស្រីឆ្លោះជាមួយយ៉ាលីពីននៅពេលណាដែរមុនថ្ងៃគេបាត់ខ្លួនថ្ងៃនោះក្រុមហ៊ុនថែសួនមកកាត់ស្មៅនៅសួនផ្ទះយើងល្មមទើបខ្ញុំចង់ចុះទៅមើលហើយក៏បានឃើញនាងនឹងគ្មានអ្នកណានៅក្នុងសួនទើបខ្ញុំចូលទៅជេរគេតែឆាច់ឲ្យច្បាស់ថាលុយវេចូលក្នុងបញ្ជីខ្ញុំហើយនៅល្អអរគុណមកលុយស្ដាប់ខ្ញុំនិយាយទៅអ្នកណាលុយស្ដាប់នាងខ្ញុំប្រាប់ហើយថាកុំមករវល់ជាមួយប្តីខ្ញុំបើចង់លុយស៊ីទៅរកស៊ីអ្នកផ្សេងខ្ញុំរវល់ជាមួយប្តីនាងអីផលប្រាប់ខ្ញុំថានាងឲ្យដៃគាត់ប្តីនាងមានអ្វីល្អទៅនិយាយឲ្យព្រោះស្ដាប់គេជាកូនប្រសាតកោឈៀនបាននិយាយតាមត្រង់គឺជាមនុស្សចោលមកសៀតពួកបញ្ញាក្អែកមានតែនាងនឹងហើយដែលយកគេធ្វើប្តីឯងនិយាយស្អីអូយខ
ខ្ញុំផ្ទះមិនត្រូវផងតើសម្រាប់គេយ៉ាងម៉េចបាន ហេតុអីអ្នកស្រីមិននិយាយពីរឿងនេះ ខ្ញុំជាអ្នកនាងទី3ត្រកូលឈៀននាយកសប្បុរសធម៌មានមុខមាត់ពេលនេះម៉ែចង់ឲ្យដៃប្តីខ្ញុំចង់ឲ្យដើរប្រកាសពួកនាងស៊ើបដល់ដឹងរឿងជារឿងរបស់ពួកនាង អ្នកស្រីឈៀនអ្នកស្រីជាអ្នកចោលកដាស់ខ្ចប់ស្ករគ្រាប់មែនទី មែនហើយ ពេលបៀងស្ករគ្រាប់អ្នកស្រីលុញកដាស់ខ្ចប់ មែនហើយមិនបានឬយ៉ាង នៅ ម៉េច ក្នុងឡានចាងជិនមីងយើងរកឃើញกระดาษខ្ចប់ស្ករគ្រាប់ដែលត្រូវលុញដូច ហើយ គ្នា វាប្លែកត្រង់ណាទៅខ្ញុំចូលចិត្តធ្វើបែបនេះតាំងតែពីក្មេងពលជាប្តីខ្ញុំគាត់ក៏ធ្វើបែបនេះដែរ ពេលអ្នកស្រីចូលចិត្តបៀងស្ករគ្រាប់ តែខ្ញុំមិនចូលចិត្តបៀមស្ករគ្រាប់គាត់កំពុងតែផ្ដាច់បារីគាត់បៀមស្ករគ្រាប់ផ្ដាច់បារីគាត់ជក់បារីមករហូតតែពេលនេះប៉ាសុខភាពមិនល្អខ្ញុំមិនសូវឲ្យគាត់ជក់ក្នុងផ្ទះទៅប្រាប់ឲ្យគាត់ឈប់ជក់ពេលគាត់ចង់ជក់បារីបៀមតែស្ករគ្រាប់ផ្ដាច់បារី ថ្ងៃដែរអ្នកស្រីឆ្លោះជាមួយយ៉ាលីពីនពីម៉ោង7ដល់ម៉ោង11យប់អ្នកស្រីនៅ ថ្ងៃ ឯណា នេះខ្ញុំហូបបាយម៉ោង8យប់ពេលហូបបាយរួចខ្ញុំជាមួយពលក៏ចូលទៅមើលកុនហើយក៏គេង អ្នកស្រីហូបបាយហើយចូលបន្ទប់នៅពេលនោះម៉ោងប្រ ខ្ញុំ ហែល មិនដឹងហូបបាយមួយពេលលោកគិតថាប្រើពេលប៉ុណ្ណាសួរស្អីហ្នឹងគិតថាខ្ញុំជាឃាតករណែពួកលោកក៏ស៊ើបឲ្យបានច្បាស់កុំមកចោទប្រកាន់ខ្ញុំ យប់នោះអ្នកស្រីហូបបាយរួចម៉ោង9អ្នកស្រីនៅមានពេលអាចទៅសម្រាប់មនុស្សបានពេលនេះប្តីអ្នកស្រីស្លាប់ហើយគ្មានអ្នកណាអះអាងថាពេលអ្នកស្រីហូបបាយរួចរហូតដល់ម៉ោង11យប់អ្នកស្រីនៅទីណាហើយបានធ្វើអីខ្លះអ្នកស្រីឈៀនម៉ៅសិនអ្នកស្រីជាប់ពាក់ព័ន្ធនឹងរឿងក្តីឃាតកម្មយ៉ាងលីពីនជួយទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសអ្នកស្រីមានសិទ្ធិមិននិយាយបានអ្នកស្រីនិយាយសម្ដីអ្នកស្រីនឹងត្រូវកត់ត្រាទុកទាំងអស់ដើម្បីធ្វើជាភស្តុតាងនៅតុលាការបាន មិនអាចទេនាងចង់ចាប់ខ្ញុំហ្មងអាចុងទៅប្រាប់ម៉ាទីនទៅ បាទអ្នកស្រីទី3កុំខ្លាចអីទុកចិត្តចុះ អ្នកស្រីឈៀនដឹងហើយម៉ាទីនប៉ុណ្្នឹងចុះ យ៉ាងម៉េចហើយបង ប៉ូលីសមិនឲ្យធានាត្រូវខាត់ទុក48ម៉ោង វីណាប៉ូលីសធ្វើការបែបណាប្រាប់មិត្តភក្តិឯងឲ្យដោះលែងអ្នកមីងឯងទៅលពូយើងធ្វើចឹងមិនបានទេពួកគេច្បាស់ជាមានហេតុផលដើម្បីខាត់អ្នកមីងទី3មូលហេតុស្អីទៅមីងឯងមកអាក្រក់មែនតែគេមិនហ៊ាននឹងអាកមាត់ផងនោះគេមិននឹងឯងសម្រាប់នោះទៅមុននេះគឺមកឯងត្រូវបានខាត់ខ្លួនហើយក៏អ្នកមីងឯងទៀតអញ្ចឹងនឹងចាប់ជើងថែមម្នាក់ទៀតហើយអ្នកផ្ទះជើងគឺសតតែជើងឃាតករហួសហេតុពេកហើយពូទៅចាក់ចិត្តសិនទៅបានទេសើចអី មិនដែលឃើញឯងបារម្ភប្អូនស្រីប៉ុណ្្នឹងយើងអស់ចិត្តហើយ បងស្រីបងមិនគិតថាខ្ញុំចិត្តខ្មៅទីមែនទេបើគ្មានរឿងអីវាមិនអីទេតែពេលកើតរឿងមែនទែនជើងជាបងប្អូននឹងគ្នាមិនឲ្យខ្ញុំបារម្ភមិនបានទៅបងស្រីដឹងដែរទេលើកមុនប៉ូលីសចាប់បងសួរចម្លើយខ្ញុំបារម្ភពីបងខ្លាំងណាស់ មិនដឹងហេតុអីបានលឺឯងនិយាយបែបនេះយើងសប្បាយចិត្តណាស់ កម្រមានអ្នកផ្ទះជើងใจសាមគ្គីគ្នាខ្ញុំជឿថាគ្រប់បញ្ហាប្រកាសជាមានដំណោះស្រាយជាមិនខាននោះទេ ទាំងអស់គ្នាសាមគ្គីខ្ញុំត្រេកអរជំនួសលោកម្ចាស់ លោកម្ចាស់គាត់ លោកប៉ាកើតអី គ្មានអីទេលោកម្ចាស់ពេលភ្ញាក់ឡើងក៏ងើបពីគ្រែខ្លួនឯងថែម យើងទេរកគេច្រើនដងហើយក៏បានផ្ញើសារថែមទៀតគេមិនតបទាល់តែសោះហើយពិតជាចម្លែកមែន លោកម្ចាស់ខ្ញុំធ្លាប់ប្រាប់ហើយថាអ្នកស្រីទៅធ្វើវីសានៅសៀងហៃ ហេតុអីក៏ទៅធ្វើយូរយ៉ាងនេះហើយអេឡែនហើយផលនោះយើងខានជួបពួកគេយូរហើយ អោះសុកអ៊ីឡែនក៏ចង់ទៅសប់ភីងនៅអឺរ៉ុបទៅផលទៅជាមួយគេចាំខ្ញុំទៅប្រាប់ពួកគេឲ្យឆាប់មកវិញ តែយើងមានរឿងអីដែលយើងមិនដឹងមែនទេហ៎ អត់ទេលោកប៉ាមានមកពីណា គឺអត់ទេគ្មានអ្វីកើតឡើង មានប្រាប់តាមក កុំប្រាប់អី
លោកតាបើចង់ដឹងរឿងដែលបានកើតឡើងក្នុងផ្ទះខ្ញុំអាចប្រាប់បានតែលោកតាត្រូវទានចិត្តណាលោកតាទ្រាំបានដែរទេបានប្រាប់មកតាទទួលបាន សុំទោសប្រធានពូខ្ញុំតែសារពេកទើបចង់ដឹងរបាយការណ៍ឆាប់ដើម្បីជួយមីងរបស់វិន ខ្ញុំយល់ខែនបានអបរយហើយឆាំនិយាយទៅ អូខេតាមចម្លើយរបស់ឈៀនម៉ៅសិនយើងទៅទិញស្ករគ្រាប់ផ្ដាច់បារីដែលចាំងចេញមីងបៀមហើយយកกระดาษខ្ចប់ស្ករគ្រាប់មកធៀបនឹងกระดาษខ្ចប់ស្ករគ្រាប់ដែលរកឃើញក្នុងឡានចាំងចេញមីងសម្រាប់ថាជាกระดาษប្រភេទតែមួយ ធ្វើឲ្យយើងដោះស្រាយប្រស្នាបានមួយ ជាអ្វីទៅ យើងមិនឃើញស្លាកស្នាមការបញ្ច្រកថ្នាំពុលឬសពចាំងជីនមីងតែយើងក៏មិនទាន់ដឹងថាឃាតករប្រើវិធីបែបណាសម្រាប់ចាំងជីនមីងដែរ បានន័យថាឃាតករដាក់ថ្នាំពុលក្នុងស្ករគ្រាប់ផ្ដាច់បារីឲ្យចាំងជីនមីងបៀម មិនហើយ ឃាតករអាចណាត់ចាងជីនមីនតែមិនមករកតាមពេលក្រោយមកគេប្រើទូរស័ព្ទទេទៅរកចាងជីនមីនប្រាប់ថាមកយើងឲ្យចាងជីនមីនចាំគេសិន ពីមុនខ្ញុំធ្លាប់ផ្ដាច់បារីតែខ្ញុំដឹងថាការផ្ដាច់បារីវាធានាខ្លាំងណាស់ជាពិសេសពេលចាំនរណាយូរគឺធ្វើឲ្យយើងចង់បារីឃាតករប្រហែលជាដឹងរឿងនេះដូចគ្នាទើបប្រាប់ថាគេនឹងមកយឺតឲ្យចាងជីនមីងចាំរហូតដល់ធុញចង់ជក់បារីរួចហើយក៏បៀមស្ករគ្រាប់ផ្ដាច់បារី ឃាតករប៉ាន់ស្មានម៉ោងទុករួចហើយពេលថ្នាំពុលចាំងជីនមីងធ្វើទុកទើបគេបង្ហាញខ្លួនហើយចូលទៅក្នុងឡានចាំងជីនមីងយកស្ករគ្រាប់ពុលនៅសល់ចេញហើយដាក់កវិលយ៉ាលីពីងក្នុងឡាន តាមដែលធានម៉ៅសិនបានប្រាប់ពាក្យអះអាងពេលវេលាបុនប្តីគាត់ស្លាប់គ្មានប្រយោជន៍ព្រោះថាគាត់អាចសម្លាប់គេពីចម្ងាយបាន យ៉ាលីពីនឲ្យដៃចាងជីនមីនទោះឈៀនម៉ៅសិនប្រាប់ថាជាចិត្តប្តីតែការពិតអាចកុហកកថា ពេលគាត់ឃើញចាងជីនមីនជាមួយនឹងយ៉ាលីពីននៅក្នុងសួនជឿជាក់ថាពួកគេសិលស្នាគ្នាទើបខឹងហើយក៏សម្លាប់យ៉ាលីពីនមុនរួចហើយទើបសម្លាប់ចាងជីនមីនរួចហើយក៏រៀបចំធ្វើឲ្យយ៉ាលីពីនសម្លាប់ចាងជីនមីនបានន័យថាឈៀនម៉ៅសិនក្រៅពីសម្លាប់យ៉ាលីពីនហើយគេថែមទាំងសម្លាប់ចាងជីនមីនទៀត 給推算，決意將推翻，疑惑剩內日後尋事實未晚，就地目擊他，越走近越偏差，事實在分岔，重重謎團亂或是態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之間？